Sao? Dạ. Trên đi ngày em thơi kìa. Ngày đi nhưng mà phải chơi sna đây ở bài nhầm. Thầy ghét thì bao nhiêu lấy? Bọc hơi bên tay. Chơi sna đây thầy nó hay mà cho tay cái lại cho ông đừng. Ừ. Nhưng mà... Vô bốc vô qua tía đá. Nhóm riêng bọc. Thả là lọc ở cuốn là lọc tay ở ai hay mà cho tay tu bật ấy kìa. ตุ๊บปึ๊ดไอ้เจนี่ถ้าบกอัญญ้ําเนี่ยบกไอ้ให้บกอัญญ้ําเนี่ยខ្ញុំនិយាយបងឲ្យបងឯងទៀតស្មានតែទេឡតเนี่ยខ្ញុំនិយាយបងឲ្យបងឯងប្រទេសអបងឯងនេះបាទដាក់គេខ្លាំងបាទមកយកមកយកមកខលរបៀបអូយថ្ងៃនេះថ្ងៃនេះគឺចង់ឲ្យថាញ៉ាំស្នាដៃចេញនេះម្ដងបាទគឺសួរច្រើនតិចបាយប្រាប់ទៅប្រាប់ទៅអូយបែកកដាគេបងអូយមើលទៅអត់កើតទេមកអត់ទេអូនបងខ្ញុំញ៉ាំទៅខ្ញុំមិនបានទេតាក់អងសុំលុយទ
ធ្វើចាំហែកបុសបាទឯងមកធ្វើមកហូបឲ្យបងញ៉ាំមែនថ្ងៃហ្នឹងអឺខ្ញុំចាំតែបែមកបងដល់ឆ្ងាញ់តែសពាក់អៀនពាក់អីណាណៃអើយអូបាទតែថ្ងៃហ្នឹងធ្វើមកហូបគេបងខ្លាំងខ្ញុំធ្វើបុកបកាទៀតហើយជាមួយនឹងតពួនត្រឡប់ខ្លាំងហ៎អូយចាំថាតពួននេះគាត់តែឃើញក៏ឆ្ងាញ់ដែរបាទតពួននេះខ្ញុំរកឆាឲ្យទៀតតាមបងអូយអូយបុកខោសែហើយបុកទុកឲ្យទុកខ្លួនហ្នឹងបុកទឹកមួយទៀតអូយចានេះបោកហើយអូយអូយញ៉ាំឈើហើយឆ្លុះគ្នាដល់ឥឡូវខ្ញុំចាំតែញ៉ាំបាល់គាត់តែគ្នាទៀតទៀតតែខ្ញុំនឹងថតបាទមុខមកហូបហើយពេលប្រពន្ធខ្ញុំធ្វើហូបហើយទេឥឡូវបានណាអូខេដាក់អាចចាំបាទអញ្ចឹងចង់ថាចេះតិចតិចគឺខ្ញុំនឹងថតមុខមកហូបឆ្អិនបាទពេលប្រពន្ធខ្ញុំធ្វើហូបហើយតែអរគុណមកផងតាគ្នាចង់ថាឥឡូវនេះប្រពន្ធខ្ញុំធ្វើមកហូបឆ្អិនហើយបាទគួរតែខ្លាំងងឿងឿអឺចេះនេះមកបានកាន់ចាហាគេនេះធ្វើញ៉ាំតើបានគេនេះមកហូបហើយមិនមែនតាអឺអត់ទេចេនីដាក់បុកតុកមិនដាក់ចេនីដាក់បុកតុកមិនចាំមើលគាត់ណាគាត់ដែរផោមទេមានអូ my god ចេនីបុកតុកលើសព្រូតមិនបងញ៉ាំមកប្តី everything good បងគិតថាបងសាជីវបងខ្លាំងមើលស្ដាប់អ្នកលឺបានទេជួយនិយាយហ្មងនិយាយថាម៉េចមកបងហូបណាស់នេះអូយឆ្ងាញ់ណាស់ទៅគួរត្រឡប់ខ្លាញ់អឺអឺអឺហ្នឹងបងហៅបងគួរឡើងមកអ៊ូបន្ទាប់ពីញ៉ាំហើយឥឡូវនេះបងប្អូនមកមើលប្រពន្ធខ្ញុំធ្វើការបាទកេងកក់សក់ជាមួយនឹងសុខសក់យូវែចង់និយាយថាសម្រាប់សុខសក់យូវែវិញបងប្អូនតោះគ្នាគឺល្អ the best សាហាវខ្លាំងមែនតើសម្រាប់បងប្អូនអ្នកគាត់មានបញ្ហាស្បែកក្បាលក្តៅបាទអាសាឡើងពេងឡើងកែសរសៃសក់ស្ងួតសរសៃសក់បែកចុងសរសៃសក់អត់តត់នៅលាស់លោងបាទមានបញ្ហាសរសៃសក់ខូចខ្លាំងដោយសារបងប្អូនដែលគាត់លេងពណ៌សក់ខ្លាំងណាគឺបងប្អូនអ្នកគ្នាអាចប្រើបានជាមួយនឹងសុខសក់យូវែបាទគឺជួយព្យាបាលរាល់បញ្ហាសរសៃសក់បងប្អូនគឺបានល្អខ្លាំងមែនតើតែម្ដងខ្ញុំចង់និយាយចឹងហើយបន្ទាប់ពីបងប្អូនកក់ហើយគឺបងប្អូនត្រូវគ្រាធ្វើការបន្ទន់ជាមួយនឹងបាទព្រមបន្ទន់សក់យូវែដូចគ្នាបាទធ្វើរសៃសក់យើងបាទទន់រលាស់រលោងហើយភ្លឺហើយមានទម្ងន់មានសំណើមតែម្ដងខ្ញុំចង់និយាយថាគឺ the best ខ្លាំងមែនតើបន្ទាប់មកគឺបងប្អូនទាំងអស់គ្នាចាំដាក់ជាមួយនឹងបាទ protein យូវែបន្តិចទៀតមកបងប្អូនទាំងគ្នាដើម្បីរសៃសក់យើងរត់តែស្អាតរត់តែទន់រលាស់រលោងភ្លឺចែងចាំងតែម្ដងបងប្អូនទាំងគ្នាបាទជាពិសេសក្លិនវិញគឺក្រអូបឈ្ងុយឈ្ងប់ប្រហើយតែសំខាន់នោះបាទសុខសក់យូវែរបស់យើងគឺយើងនាំចូលមកពីប្រទេសកូរ៉េសតតែម្ដងអញ្ចឹងគុណភាពសុខភាពសុខភាពបងប្អូនដល់គ្នាកុំបារម្ភបាទសុខសក់របស់យើងឈរជើងរាល់សប្ដាហ៍នេះដោយសារអីដោយថាសុខសក់យូវែរបស់យើងគឺមានគុណភាពមានសុខភាពជាពិសេសបងប្អូនដែលគាត់តែយកទៅប្រើទទួលបានជាមួយនឹងសុខភាពគុណភាពពិតៗតែម្ដងអញ្ចឹងសម្រាប់បងប្អូនដល់គ្នាដែលគាត់ចង់បានជាមួយនឹងសុខសក់យូវែរទៅប្រើប្រាស់ឬក៏ចង់បានយុទ្ធបន្តមានចំណងចង់សួរបងប្អូនដល់គ្នាអាចឆាតមកសួរបងប្អូនបានពីផេបសូនគឺមានតម្លៃពិសេសជូនតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ឆ្លាញ់ជាមួយនឹងបាទស្បែកក្បាលជាមួយនឹងសរសៃសក់ណាគឺបងប្អូនសូម recommend មែនតើតែម្ដងគឺបងប្អូនដល់គ្នាអាចកក់បានជាមួយនឹងសុខសក់យូវែរមានតែកក់មានតែអស់បងប្អូនដែលគាត់ចង់បានជាមួយនឹងសក់ដ៏ខ្លាំង
បងប្អូនអាចបាញ់ជាមួយ subscribe បាញ់ដល់សក់យូវែលបានឥឡូវនេះនាំបងប្អូនតគ្នាទៅមើលប្រពន្ធខ្ញុំនិយាយផ្ទាល់ផ្ទាល់តែម្ដងទៅបាទ let's go អូចង់និយាយថាតក់តប់វែងគ្នាហ្មងនេះហើយអត់មានតែកអីមិនខ្លះហ្មងគួរស្រីចាអូអូតាពេលអញ្ញាហើយអត់ឡំអត់ឡំទេជិះបានអូយមានហ្មងមកត្រាក់ដាក់ឲ្យតែមុខស្អាតអត់ស្អាតស្អាតជំរាបសួរនិងសួស្តីបងប្អូនតោះគ្នាថ្ងៃនេះដែរមេស្រីខ្ញុំបានមកផ្ទះចាស់គាត់ទៀតហើយហើយតើគាត់មកផ្ទះចាស់គឺគាត់តែងតែអុជធូបឲ្យមេប្រុសខ្ញុំបាទនិយាយទៅគឺខ្ញុំអាណិតគាត់ខ្លាំងមែនតែនឲ្យតើគាត់មកគឺគាត់តែងតែនឹកឃើញរឿងជាច្រើនដែលគាត់មានអនុស្សាវរីយ៍នៅក្នុងផ្ទះនឹងអញ្ចឹងណាដោយសារតើគាត់ធ្វើផ្ទះនេះគឺធ្វើនៅជាមួយក្រុមគ្រួសារគាត់តែម្ដងប៉ុន្តែឥឡូវនេះមេប្រុសខ្ញុំក៏បានតែចៅមេស្រីខ្ញុំហើយបាទអញ្ចឹងខ្ញុំសង្ឃឹមថាមេស្រីគាត់នឹងរឹងមាំតស៊ូបាទទោះឥឡូវនេះមេមកយំម្ដង2ដង3ដង4ដងបាទក៏មិនអីដែរដោយសារតែអារម្មណ៍របស់មេមេយំមេអត់ខុសទេដោយសារតែមេនៅតែនឹកនៅតែស្នោះនៅតែឡាយមេប្រុសដោយសារតែគាត់ជាមនុស្សល្អអញ្ចឹងមេនឹកគាត់មេយំមេអីនឹងគឺជាអារម្មណ៍ដែរនៅក្នុងចិត្តមេដែលមិនអាចប្រាប់អ្នកណាបានអញ្ចឹងដូចពួកខ្ញុំអីបានត្រឹមតែជួយលើកទឹកចិត្តមេកុំឲ្យគិតច្រើនតស៊ូដើរទៅមុខទៀតដើម្បីកូនប្រុសកូនស្រីមេទាំង3នាក់នេះថ្ងៃនេះមេស្រីខ្ញុំមកផ្ទះចាស់ដោយសារតែបាឡេលៀបខ្លួនឡាកាម៉ូគឺបានចូលស្តុកឡើងវិញហើយហើយអ្វីតែសំខាន់នោះបាឡេចូលស្តុកជើងនេះគឺមេស្រីខ្ញុំគឺគាត់មានរង្វាន់ជាច្រើនចៃជួយបងប្អូនដែលគាត់ទៅទិញដល់ទីតាំងផ្ទាល់នៅ Eon 2នៅថ្ងៃទី27 28អញ្ចឹងបងប្អូនទាំងគ្នាចង់ដឹងពីព័ត៌មានកាន់តែច្បាស់បងប្អូនទាំងគ្នាមើលវីដេអូមួយនេះដល់ចប់ Let's go ជំរាបសួរនិងសួស្តីពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះដែរគឺខ្ញុំមានដំណឹងពិសេសពីខាងក្រុមហ៊ុនឡាកាម៉ូនៅថ្ងៃទី27 28បាទពី3ថ្ងៃទៀតនេះគឺខាងក្រុមហ៊ុនឡាកាម៉ូគឺយើងមានធ្វើ event មួយនៅ Eon 2សម្រាប់បងប្អូនដែលគាត់ទិញជាមួយនឹងលេខខ្លួនមួយកំប៉ុងខាងក្រុមហ៊ុនយើងមានសិលឹកស្នោតជូនបងមួយសិលឹកបងប្អូនទាំងគ្នាអាចសងសំណាងបាទឈ្នះរង្វាន់ភ្លាមភ្លាមតែម្ដងនៅទីតាំង event យើងផ្ទាល់តែម្ដងនៅ Eon 2អញ្ចឹងសម្រាប់រង្វាន់របស់យើងគឺម៉ូតូ Honda ចំនួន10គ្រឿង2024សម្រាប់ឡានគឺឡាន MG ចំនួន2គ្រឿងហើយសម្រាប់សិលឹកឆ្នោតគឺអត់មានពាក្យថាអស់គុណទេគឺមានទឹកប្រាក់ចាប់ពី $2 រហូតដល់$100អញ្ចឹងបងប្អូនតាគីចាំការទៀតឱកាសពិសេសមកដល់ហើយបាទកុំឲ្យឱកាសមួយនេះកន្លងផុតឲ្យសោះសំខាន់គឺបងប្អូនទាំងអស់គ្នាទិញបានជាមួយផលិតផលដែលល្អហើយសំខាន់ថ្ងៃនេះគឺខាងក្រុមហ៊ុនយើងលក់ប្រម៉ូសិនបាទចូលតម្លៃពិសេសទៀតបាទអញ្ចឹងបងប្អូនចាំការទៀតបាទរុះរាន់ទាំងអស់គ្នាបាទនៅថ្ងៃទី27 28ជួបគ្នានៅ Eon 2គឺបងប្អូនទាំងអស់គ្នាមានឱកាសបាទឈ្នះរង្វាន់ជាច្រើនពីខាងក្រុមហ៊ុនឡាកាម៉ូជាពិសេសគឺឡាន MG ចំនួន2គ្រឿងទៀតបាទអញ្ចឹងពិសេសខ្លាំងមែនតែនតែម្ដងអញ្ចឹងសង្ឃឹមថាជួបពុកម៉ែបងប្អូនទាំងអស់គ្នានៅ Eon 2បាទនៅថ្ងៃទី27 28បាទពី3ថ្ងៃទៀតដល់ហើយអញ្ចឹងសង្ឃឹមថាជួបពុកម៉ែបងប្អូនទាំងអស់គ្នានៅ Eon 2បាទចាប់ពីម៉ោង1រសៀលតទៅតើឡាន MG ចំនួន2គ្រឿងម៉ូតូចំនួន10គ្រឿងហើយរង្វាន់ទឹកប្រាក់ជាច្រើនទៀតតើបងប្អូនមួយណាទៅដែលមានសំណាងបាទឈ្នះរង្វាន់ម៉ូតូហើយជាមួយនឹងរថយន្តបាទសូម្បីតែខ្ញុំវយឥឡូវនេះក៏ខ្ញុំរំភើបជាមួយពួកគាត់ដែរបាទគឺខ្ញុំចង់ឃើញមុខពួកគាត់ខ្លាំងមែនតើអញ្ចឹងបងប្អូនតែគេកុំភ្លេចណាជួបគ្នានៅ Eon 2នៅថ្ងៃទី27 28បាទ
អញ្ចឹងសម្រាប់កតុយវីដេអូនេះដែរខ្ញុំនាំបងប្អូនទាំងអស់គ្នាមើលសាច់អតិជនដែលគាត់បានប្រើប្រាស់ជំនឹងលេខរបស់ក្រុមហ៊ុន Lagomo មើលទៅស្បែកគាត់ម្នាក់ម្នាក់គឺសសាហាវខ្លាំងមែនតើឡើងឆ្វាតតែម្ដងបងប្អូនទាំងអស់គ្នាហើយសហើយទទួលបានជំនឹងសុខភាពស្បែកល្អទៀតបងប្អូនគ្នាអាចមើលស្បែកពួកគាត់បានចង់ថាគឺស្បែកសឡើងថ្លាតែម្ដងអ្វីដែលសំខាន់កាមេរ៉ាបងប្អូនថតគាត់នេះគឺជាកាមេរ៉ាស៊ីនផ្ទាល់តែម្ដងអត់មានយកទៅ edit EA បន្ថែមធ្វើឲ្យស្បែកសស្បែកអីទេបាទគឺគាត់លាបទៅទទួលបានជំនឹងស្បែកសពិតៗពីលេខខ្លួនរបស់ក្រុមហ៊ុន Lagomo ផ្ទាល់តែម្ដងបាទហើយបងប្អូនទាំងអស់អាចមើលស្បែកបងស្រីបានគឺសហោះចោលជើងតែម្ដងបាទគឺគាត់លាបតែដៃហើយមើលទៅបាទគឺដូចខ្ញុំដែរខ្ញុំប្រាប់បងប្អូនទាំងអស់តាមត្រង់តែម្ដងបាទរាល់ថ្ងៃនេះគឺខ្ញុំមិនដែរលាបលេជើងទេបាទគឺខ្ជិលតែម្ដងបាទដៃគឺខ្ញុំលាបបាទដូចបងស្រីឥឡូវនេះបាទកំពុងតែលាបលេខ្លួនរបស់ក្រុមហ៊ុន Lagomo យើងចឹងបាទលាបទៅគឺចូលភ្លុកភ្លុកល្អខ្លាំងមែនតើតែម្ដងបងប្អូនទាំងអស់គ្នាសំខាន់សហោះឆ្វាចហើយអត់មានកកស្ពីស្មូនលើដៃហើយបងប្អូនខ្ញុំមើលសាច់លេរបស់យើងសាច់លេរបស់យើងគ្រាន់តែឃើញហើយគឺចង់ដាក់លើស្បែកតែម្ដងបងប្អូនបាទហើយមើលស្បែកបងស្រីម្នាក់ទៀតចង់និយាយថាអូយឡើងខ្ចីល្វក់ឡើងលហក់ហ្មងបងប្អូនទាំងគ្នាគឺសឡើងសាហាវតែម្ដងអញ្ចឹងបងប្អូនទាំងគ្នាចង់បានជាមួយស្បែកសហើយទទួលបានជាមួយសុខភាពស្បែកល្អអញ្ចឹងអត់ខ្ញុំចង់សួរចឹងណាអ្វីរឹតតែសំខាន់នោះបងប្អូនទាំងគ្នាខ្ញុំសូមប្រាប់ដំណឹងល្អជូនបងប្អូនទាំងគ្នាមួយថ្ងៃទី27 28ក្រុមហ៊ុន Lagomo គឺគាត់ធ្វើ event នេះ Eon 2ណាបងប្អូនទាំងគ្នាអ្វីដែលសំខាន់នោះគឺបងប្អូនទាំងគ្នាទិញឡេមួយកំប៉ុងគឺបងប្អូនទាំងគ្នាទទួលបានជាមួយស្លឹកឆ្នោតមួយស្លឹកឆ្នោតនោះគឺបងប្អូនទាំងគ្នាអាចសងសំណាងឈ្នះរង្វាន់ម៉ូតូពីខាងក្រុមហ៊ុន Lagomo មួយគ្រឿងតែម្ដងបាទហើយម៉ូតូរបស់យើងគឺខាងក្រុមហ៊ុនយើងដាក់ជាង10គ្រឿងណាបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនទាំងគ្នាកុំអោយឱកាសពិសេសនេះកុំឡងផុតទៅឲ្យសោះបាទហើយឱកាសពិសេសនេះគឺសម្រាប់បងប្អូនដែលគាត់ទៅទិញដល់ទីតាំងផ្ទាល់ទៅនេះ Eon 2ណាបងប្អូនទាំងគ្នាគឺបងប្អូនទាំងគ្នាទិញតាម Line តាមឆាតតាមអីគឺអត់បានទេសម្រាប់បងប្អូនដែលគាត់ទៅទិញផ្ទាល់នៅថ្ងៃទី27 28ហើយមានការ discount ពិសេសជូនបងប្អូនទាំងគ្នាទៀតអញ្ចឹងបងប្អូនទាំងគ្នាចាំការចង់បានជាមួយនឹងស្បែកសស្អាតសំខាន់គឺមានឱកាសឈ្នះរង្វាន់ជាច្រើនពីខាងក្រុមហ៊ុន Lagomo អញ្ចឹងសង្ឃឹមថាជួបបងប្អូនទាំងគ្នានៅ Eon 2ថ្ងៃទី27 28ចាប់ពីម៉ោង1រសៀលតទៅបាទអរគុណច្រើនបងប្អូនទាំងគ្នាបាយបាយ